សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់នាំបងប្អូនមកស្គាល់ប្រទេសមួយដែលមានប្រវត្តិសាស្ត្រយូរអង្វែងវប្បធម៌ចម្រុះសាសនាជាច្រើនហើយមានប្រជាជនរស់នៅច្រើនជាងគេនោះគឺប្រទេសឥណ្ឌាប្រទេសឥណ្ឌាស្ថិតនៅក្នុងតំបន់អាស៊ីខាងត្បូងមានព្រំដែនជាប់ប្រទេសជាច្រើនដូចជាប៉ាគីស្ថានចិននេប៉ាល់និងបង់ក្លាដេសឥណ្ឌាជាប្រទេសធំមួយមានរដ្ឋជាង28និងប្រជាជនជាង1.4000 លាននាក់ឥណ្ឌាជាប្រទេសដែលមានអរិយធម៌ចាស់ជាងគេ5000ឆ្នាំជាដែនដីកំណើតនៃអរិយធម៌ទន្លេ Indus ហើយធ្លាប់ឆ្លងកាត់សម័យអាណានិគមនិយមអង់គ្លេសមុននឹងទទួលបានឯករាជ្យនៅឆ្នាំ1947ដោយការដឹកនាំដល់សន្តិភាពឥណ្ឌាជាប្រទេសដែលមានសាសនាចម្រុះខ្លាំងមានសាសនាហិណ្ឌូពុទ្ធសាសនាអ៊ីស្លាមស៊ីកនិងគ្រីស្ទសាសនាមនុស្សរស់នៅជាមួយគ្នាដោយគោរពជំនឿគ្នាទៅវិញទៅមកវប្បធម៌ឥណ្ឌាមានភាពចម្រុះខ្លាំងសម្លៀកបំពាក់បែបប្រពៃណីដូចជាសារីនិងគូតារបាំឥណ្ឌាមានច្រើនប្រភេទតន្ត្រីឥណ្ឌាមានសម្លេងពិសេសហើយពណ៌ស្រស់ស្អាតគឺជាអត្តសញ្ញាណសំខាន់ឥណ្ឌាមានបុណ្យជាច្រើនដូចជា Diwali បុណ្យភ្លើង Holi បុណ្យពណ៌និង Eid ក្នុងថ្ងៃបុណ្យមនុស្សសប្បាយរីករាយចែករំលែកអាហារនិងស្នាមញញឹមអាហារឥណ្ឌាមានរសជាតិខ្លាំងមានគ្រឿងទេសច្រើនដូចជាគូរីម៉ាស្លាតាន់ដូរីមានទាំងអាហារសាច់និងអាហារបួសដែលល្បីទូទាំងពិភពលោកឥណ្ឌាជាប្រទេសកំពុងអភិវឌ្ឍជឿនលឿនជាពិសេសផ្នែក IT វិទ្យាសាស្ត្រអវកាសឥណ្ឌាមានវិស្វករនិងអ្នកជំនាញជាច្រើនធ្វើការទូទាំងពិភពលោកឥណ្ឌាមានកន្លែងទេសចរណ៍ដ៏ល្បីៗដូចជាតាច់មហាលប្រាសាទបុរាណភ្នំនិងសមុទ្រដែលទាក់ទាញភ្ញៀវទេសចររាប់លានអ្នកក្នុងមួយឆ្នាំសរុបមកប្រទេសឥណ្ឌាជាប្រទេសដែលសម្បូរទៅដោយប្រវត្តិសាស្ត្រវប្បធម៌សាសនានិងឱកាសថ្មីៗបងប្អូនចង់ដឹងបន្ថែមសូមខមមិនខាងក្រោមហើយកុំភ្លេច like និង share សូមអរគុណ